Well, ថ្ងៃនេះខ្ញុំធ្វើដំណើរចូលនៅក្នុងទឹកដីថៃផ្សារនេះគឺផ្សារនៅក្នុងទឹកដីថៃព្រំប្រទល់ជាដែនក្នុងទឹកដីថៃប៉ុន្តែខ្មែរថៃឡើយនេះគឺយើងចូលគោះចូលរដាប់ក្នុងដីថៃហើយក្នុងការធ្វើដំណើរដើរលេងតាមស្រុកកែសបាយដែរមានព្រៃចំការដូចនេះក្នុងនេះគឺកន្លែងតាមផ្សារផ្សារគេលក់បាយលក់ម្ហូបគ្រប់មុខពីក្រទៅមានពីក្រទៅមានគេតាពីបើមានបាយជាងគេមកបោកគ្រឿងទីលក់ដាំខ្លោនកន្លែងថៃតាមថៃទៀតចូលមកដល់នៅខាងនោះចាំមកពីមកចាំសុខថៃបាយតោះហើយបងនេះបដោតទៅទីខាងជ្រៅតែនេះមានពុកទីច្រើនទីពុកទីកូនពុកទីកូនលោកនំប៉ាំងលោកកាទៀវចាទៀវផ្សាយតូចចាផ្សាយធំមានកែបបោកមានចង្រិតដូងមាននិស្សិតចង្រិតដូងចាប្រច្រើនតែចង្រិតដូងនិយាយរួមលោកអត់ខ្លាចចង្រិតមកមានតែដឿកែបបោកកែបបោកឃើញណែអានកដុលហ្នឹងកដុលកដុលអាំងកដុលកដុលព្រេងអាំងដាច់កដុលកែបោកអានេះបែបកដុលហើយតាមមកក្តាមក្តាមគ្រប់ដូចដូចរ៉ាដូរ៉ាដូចឹងរ៉ាដូចឹងរ៉ាដែកមានចរិតដូចចរិតដែកតនរៀបអានេះក្លោនតនកូនកែបកូនកែបឆ្អើដាច់ខ្លែបនេះកែបោកអានេះក៏ដល់ជាតិតែនេះតែចំណៃខ្លែងនៅខ្លែងស្រាខ្លែងស្អីនោះនោះនោះខ្លែងនោះទៀតទឹកណោជូរតែជូរនេះចូលដល់នេះទៅបកអង្គនេះនេះចាំងពោទៀតអត់កូនកូនទៀតកូនមានលុបដូចជានំចាំងថងស្បោតូចតូចបុកនេះឡែកលុបបុកបុកខែគេតែដែរថ្ងៃនេះបុកប៉ាត់តែអត់ត្រូវបុកអត់ត្រូវខែនេះប៉ាត់មានបុកលុបមើលខែខែនេះដល់បុកហ្នឹងបុកប៉ុន្មានហ្នឹងបុកប៉ុន្មានបុក15បាន5អើយលើខ្មែរ2000ខ្មែរលើ5អញ្ចឹងហ៎អូអញ្ចឹងដល់ដូរលុយបានមកប្រើបានអត់ថ្លៃដល់ដូរលុយបាន
តែទៅយ៉ាងឈាមម៉េចយើងមានតាហ្មងលុយបានហ្មងលុយបាន15មានតាហឹមនេះកំបុកដែរកំបុកដែរនេះសំចេកកូនមាន់អូសបោពងទាកូនហើយទិញនំប៉័ងនេះមួយទៅទីនេះដល់ទៅវិញទិញនំប៉័ងនេះទៅណាទៅវិញណាកលំបាយការនឹងចាំនៅគេឲ្យផ្លោចេញហ្នឹងអរគុណដែលបានចាប់អារម្មណ៍នឹងចូលមកវិញចាំចូលតិចដូច្នេះខ្ញុំនឹងឡានគេថាធ្វើការស្រាវស្រាវថតដិតរូបភាពល្អល្អនៅខាងថ្ងៃខាងមុខទៀតដើម្បីឲ្យទុកអ្នកជំនាញមើលទាំងអស់គ្នាសប្បាយទាំងអស់គ្នាអរគុណ